មូលហេតុដែលអ្នកត្រូវធ្វើអាជីវកម្មតខ្លួនអាជីវកម្មតខ្លួននឹងជួយឲ្យអ្នកមានសេរីភាពហិរញ្ញវត្ថុសេរីភាពនៃពេលវេលាមិនបារម្ភត្រូវគេដេញចេញឬកាន់ប្រាក់ខែទទួលបាននូវបទពិសោធន៍ថ្មីថ្មីនិងធានាសម្រាប់អនាគតកូនចៅរបស់ខ្លួនប្រហែលជាអ្នកបានលឺរាប់លានហេតុផលបង្អាក់ដំណើរការអ្នកមិនឲ្យចូលរួមក្នុងទីផ្សារពាណិជ្ជកម្មដូចជាអាជីវកម្មមានគ្រោះថ្នាក់ប្រថុយប្រថានអ្នកនឹងមានបំណុលមិនមានពេលវេលាគេងលះបង់ជីវិតក្នុងសង្គមនិងការចែករំលែកផ្សេងទៀតដែលស្រដៀងគ្នាប៉ុន្តែទោះបីជាដឹងថាមានហានិភ័យទាំងនេះក៏មានមនុស្សជាច្រើននៅតែបន្តទៅរកក្តីសុបិនរបស់ខ្លួនលោក Neil Templeman CEO Foxtel Marketing បានលើកហេតុផលដែលអ្នកគួរចាប់ផ្ដើមអាជីវកម្មក្នុងពេលឥឡូវនេះ 1. សេរីភាពពេលវេលាជាការពិតណាស់ជាដំបូងអ្នកនឹងត្រូវតែធ្វើការយ៉ាងលំបាកនិងរកប្រាក់បានតិចប៉ុន្តែគ្រាន់តែអ្នកធ្វើត្រូវទិសដៅអ្នកនឹងចាប់ផ្ដើមធ្វើជាម្ចាស់ពេលវេលារបស់អ្នកនិងរីករាយជាមួយនឹងសេរីភាពនៃសហគ្រិន 2. មានរឿងរ៉ាវដែលត្រូវនិយាយរាល់ពេលដែលនរណាម្នាក់ដឹងថាខ្ញុំជាសហគ្រិនពួកគេគឺចង់ដឹងចង់ឃើញអំពីការងារដែលខ្ញុំកំពុងធ្វើនោះនៅពេលនោះខ្ញុំតែងតែមានអ្វីមួយដើម្បីប្រាប់ពួកគេកាន់តែប្រសើរជាងនេះនោះគឺខ្លួនខ្ញុំផ្ទាល់បានបង្កើតរឿងនឹងឡើងបុគ្គលិកជាញឹកញាប់មិនមានអ្វីដែលគួរឲ្យចាប់អារម្មណ៍ច្រើនអញ្ចឹងទេ 3. មោទនភាពវាជារឿងដ៏ល្អមួយក្នុងការកសាងភាពជោគជ័យដោយខ្លួនឯងអ្នកមានទស្សនវិស័យមួយនឹងបានប្រែក្លាយទៅជាការពិតទន្ទឹមនឹងនេះដែរអ្នកមិនមានមោទនភាពណាស់នោះទេចំពោះការបំពេញផ្ដល់ឲ្យទៅការ 4. ការធានារ៉ាប់រងនាពេលអនាគតសម្រាប់កូនចៅប្រសិនបើអ្នកជាគ្រូពេទ្យជាជាងជួសជុលប្រព័ន្ធបង្ហូរទឹកឬជាអ្នកបញ្ជារថយន្តក្រុងវាជាការលំបាកក្នុងការបណ្ដុះបណ្ដាលនិងទេសម្រាប់មនុស្សជាទីស្រឡាញ់របស់អ្នកប៉ុន្តែប្រសិនបើអ្នកមានក្រុមហ៊ុនតើខ្លួនកូនរបស់អ្នកនឹងអាចទទួលវាបានយ៉ាងពេញលេញ 5. សុវត្ថិភាពអាជីពតើអ្នកធ្លាប់ត្រូវបានគេបណ្ដេញចេញឬកាត់ប្រាក់ឈ្នួលទេប្រសិនបើអ្នកធ្លាប់នេះគឺជាដំណោះស្រាយសម្រាប់អ្នកប្រសិនបើអ្នកមានអាជីវកម្មតើខ្លួនរបស់អ្នកការងារចម្បងរបស់អ្នកគឺដើម្បីធានាឲ្យបានសម្រាប់ខ្លួនឯងនិងមិនព្រួយបារម្ភអំពីការបណ្ដេញចេញ 6. ទំនាក់ទំនងធំទូលាយសហគ្រិនជាមនុស្សនៃសង្គមពួកគេចូលចិត្តជួបជុំផ្លាស់ប្ដូរបទពិសោធន៍និងរៀនពីគ្នាទៅវិញទៅមកការក្លាយជាសហគ្រិនបណ្ដាញមិត្តភ័ក្ដិហើយនិងអ្នកស្គាល់និងពង្រីកទំនាក់ទំនងដោយសហគ្រិនពេលខ្លះត្រូវការពឹងផ្អែកលើគ្នារួមគ្នានិងចែករំលែកបញ្ហាប្រឈមនៅក្នុងវិជ្ជាជីវៈ 7. ធ្វើការបានល្អនរណាម្នាក់ក៏អាចធ្វើការបានល្អដែរប៉ុន្តែសហគ្រិននឹងធ្វើការងារស្រួលជាងអ្នកកាន់កាប់ប្រាក់ចំណេញសាជីវកម្មនិងប្រសិនបើអ្នកចង់អ្នកអាចផ្ដល់ផលប្រយោជន៍របស់អ្នកទៅអ្នកដទៃអ្នកអាចឧបត្ថម្ភកម្មវិធីសប្បុរសធម៌អង្គការមិនមែនរកប្រាក់ចំណេញឬការរួមចំណែកដល់សហគមន៍ក្នុងនាមបុគ្គលនេះគឺជារឿងដ៏អស្ចារ្យបំផុតដើម្បីក្លាយជាសហគ្រិនម្នាក់8ធ្វើឲ្យខ្លួនអ្នកក្លាយជាមនុស្សថ្មីមនុស្សគ្រប់រូបតែងតែចង់រីករាយជាមួយនឹងអារម្មណ៍ថ្មីថ្មី
ពិតណាស់អ្នកមិនអាចធ្វើវាបានប្រសិនបើមួយថ្ងៃមួយថ្ងៃអង្គុយនៅក្នុងតែការិយាល័យរឿងនេះនឹងផ្លាស់ប្ដូរបើសិនជាអ្នកចាប់ផ្ដើមជំនួញភាពជាសហគ្រិននឹងធ្វើឲ្យអ្នកប្រឈមមុខនឹងបញ្ហាប្រឈមនឹងបទពិសោធន៍ថ្មីថ្មីជានិច្ច9ក្លាយជាអ្នកជំនាញបើទោះបីជាអាជីវកម្មនៅក្នុងវិស័យណាអ្នកគ្រាន់តែផ្ដោតធ្វើវាយូរឬឆាប់អ្នកនឹងក្លាយជាអ្នកជំនាញក្នុងវិស័យនោះអ្នកនឹងសន្សំបានចំណេះដឹងច្រើនអ្នកក៏អាចសរសេរជាសៀវភៅនិងបញ្ជូនសាររបស់ខ្លួនទៀត10រៀនចេះជំនាញជាច្រើនទៀតគ្រប់គ្នាសួរញឹកញាប់អំពីរបៀបដែលខ្ញុំអាចរៀនពី SEO ប្រព័ន្ធផ្សព្វផ្សាយសង្គមការផ្សព្វផ្សាយពាណិជ្ជកម្មនិងយុទ្ធសាស្ត្រទីផ្សារផ្សេងទៀតខ្ញុំឆ្លើយថាខ្ញុំត្រូវតែរៀនពួកគេបើមិនដូច្នេះទេខ្ញុំមិនអាចរស់បានដូច្នេះនេះដែរខ្ញុំត្រូវរៀនពីរបៀបដើម្បីរៀបចំបញ្ជីតារាងតុល្យភាពថវិការបៀបចរចាចូលផ្ទះនិងជំនាញដតីទៀតដោយពេលនោះមកខ្ញុំមិនមានធនធានមនុស្សណាក្រៅពីខ្លួនខ្ញុំផ្ទាល់មិនថាការអនុវត្តនៃជំនាញទាំងនេះគឺជាការងារដ៏លំបាកនិងប្រើប្រាស់ពេលវេលាដ៏វែងពួកគេនឹងមានប្រយោជន៍ខ្លាំងណាស់វានឹងជួយអ្នកយ៉ាងច្រើនពេញមួយជីវិត11វឹកហាត់ផ្លូវចិត្តការក្លាយជាសហគ្រិនម្នាក់មានផលប៉ះពាល់ដ៏ធំមួយដល់ជីវិតតខ្លួនរបស់ខ្ញុំភ័យខ្លាចណាស់ការផ្លាស់ប្ដូរប៉ុន្តែនឹងជាង10ឆ្នាំនៃអាជីវកម្មពេលនេះខ្ញុំធ្វើអ្វីក៏បានល្អយ៉ាងខ្លាំងជាពិសេសมันមានការលំបាកច្រើនពេកនៅក្នុងការអនុវត្តតាមការវិភាគការធ្វើលំហាត់ប្រាណខ្ញុំក៏បានខ្លាចជាប្តីនិងឪពុកដ៏ល្អប្រសើរជាងមុនដោយសារតែការតស៊ូរបស់ខ្ញុំ12ត្រូវបានទទួលស្គាល់ជារៀងរាល់ឆ្នាំរាប់ពាន់រង្វាន់ត្រូវបានផ្ដល់ទៅឲ្យសហគ្រិននៅក្នុងផ្នែកផ្សេងៗតាំងពីថ្នាក់មូលដ្ឋានថ្នាក់តំបន់រហូតដល់កម្រិតជាតិបើទោះបីជាវាមិនមែនជាហេតុផលតែមួយគត់សម្រាប់អ្នកដើម្បីចាប់ផ្ដើមជីវកម្មមួយប៉ុន្តែជាអារម្មណ៍ដ៏អស្ចារ្យមិនអាចបកកាយនៅពេលដែលទទួលបានរង្វាន់នេះ13ស្វ័យភាពហិរញ្ញវត្ថុនិយាយតាមត្រង់ទៅនេះគឺជាមូលហេតុដ៏ធំបំផុតនៅពេលដែលនរណាម្នាក់សម្រេចចិត្តប្រឡូកចូលអាជីវកម្មនោះហើយជារឿងដ៏ល្អអ្នកគួរតែជាម្ចាស់ហិរញ្ញវត្ថុដល់ខ្លួនឯ